បាទលោកជំរាបសួរលោកបត្រានិងលោកសិក្ខាបាទ បាទលោកជំរាបសួរលោកបត្រានិងលោកសិក្ខាបាទជំរាបសួរបាទលោករដ្ឋប្រឹកនេះអាកាសធាតុនៅក្នុងខេត្តក្រចេះយ៉ាងណាដែរទៅលោកបាទប្រឹកនេះអាកាសធាតុនៅខេត្តក្រចេះមានអំណោយផលល្អណាស់មានសិលាចេះតែម្ដងបាទបាទហើយការបង្កបរោស៊ីបងប្អូនប្រជាពលរដ្ឋធម្មតាទេណាបាទបើការបង្កមុខរបរបងប្អូនជាអាជីវករក៏ដូចជាអ្នកកសិករធ្វើស្រែចម្ការក៏បានប្រមូលផលយ៉ាងស្រស់ស្អាតផងដែរបាទបាទប្រឹកនេះមានសេចក្តីការអ្វីជំរាបជូនដល់ទ្រទ
ថ្ងៃទឹកចែងបានទៅដល់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរគ្រូថ្មីនេះជូនទៅដល់ពលរដ្ឋនៅទូទាំងខេត្តបានជាង 30,000 សន្លឹកបាទបាទសូមអញ្ជើញលំអិតបាទនេះយោងតាមរបាយការណ៍របស់ស្នងការដ្ឋាននគរបាលខេត្តកញ្ចេះគិតចាប់ពីថ្ងៃ15ខែវិច្ឆិកា2013រហូតដល់ថ្ងៃ15ខែវិច្ឆិកា2014នេះដែលជាឲ្យដឹងថាក្នុងឆ្នាំ2014នេះក្រមចល័តបានចុះប្រមូលទិន្នន័យអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរគ្រូថ្មីនេះជូនដល់ប្រជាពលរដ្ឋអ្នកដែលមានអាយុ15ឆ្នាំឡើងអ្នកដែលបានបាត់អ្នកដែលបានផ្ដាល់ថ្មីអ្នកដែលបានបាត់អត្តសញ្ញាណប័ណ្ណអ្នកដែលបានខូចនិងអ្នកដែលមានអត្តសញ្ញាណប័ណ្ណអសុពលភាពនោះសរុបចំនួន 35,384 អ្នកបាទនេះរបាយការណ៍បានបញ្ជាក់ឲ្យដឹងទៀតថាក្នុងនោះអ្នកដែលផ្ដាល់ថ្មីសរុបចំនួន 8,759 អ្នកហើយអ្នកដែលបានបាត់នោះចំនួន 4,995 អ្នកហើយនឹងអ្នកដែលអសុពលភាពនោះចំនួន 21,630 អ្នកហើយក្នុងនោះស្ថិតនៅក្នុងស្រុកទី5នៅក្រុងមួយរបស់ខេត្តកញ្ចេះតែម្ដងបាទលោករដ្ឋឃើញទិដ្ឋភាពអំញមិញដូចជាមានការបំពាក់ថ្នាំត្រាស័កថាតើអ្វីខ្លះដែលចង់សម្ដៅចង់បង្ហាញជូននេះបាទបាទនៅក្នុងមន្ទីរពិសោធន៍អង្គតំណងត្រាស័កចំណងមកនេះស្នងការនគរបាលខេត្តឧត្តមសេនីយ៍ស្រីលន់សុផាតលោកបានធ្វើការណែនាំនឹងជំរុញក្នុងឱកាសនោះផងដែរបាទជារឿយៗបាទលោកតែងតែជំរុញទៅដល់កម្លាំងនគរបាលអត្តសញ្ញាណប័ណ្ណនេះឲ្យជួយចិត្តទុកដាក់ធ្វើឡើងខាងទៀតដើម្បីទៅលើការងារអត្តសញ្ញាណប័ណ្ណនេះនឹងចុះប្រមូលទិន្នន័យផ្ដល់អត្តសញ្ញាណប័ណ្ណជាតិខ្មែរគំរូថ្មីនេះជូនដល់ពលរដ្ឋនិងអ្នកដែលមានអាយុចាប់ពី15ឆ្នាំឡើងអ្នកដែលបាត់អ្នកខូចនឹងដំណើរការផ្ដល់អត្តសញ្ញាណប័ណ្ណជូនដល់ប្រជាពលរដ្ឋដែលអសុពលភាពបន្តបន្ថែមទៀតបាទហើយគូជាផងដែរបាទសូមជួយបត្រាគូបញ្ជាក់ផងដែរថាប្រជាពលរដ្ឋអ្នកដែលមានអត្តសញ្ញាណប័ណ្ណជាតិខ្មែរត្រាស្រាស់នេះគិតតាំងពីឆ្នាំ2000រហូតមកដល់បច្ចុប្បន្ននេះសរុបចំនួនមក248,918អ្នកបាទហើយអត្តសញ្ញាណប័ណ្ណជាតិខ្មែរគំរូថ្មីនេះចំនួន59,124អ្នកបាទហើយក្នុងចំនួនប្រជាពលរដ្ឋនៅទូទាំងខេត្តសរុបនេះ336,552អ្នកផងដែរបាទបាទអរគុណជម្រាបលាលោករតបាទសូមអរគុណសូមជម្រាបលាបាទបាទជម្រាបលាលោកអត់ចង់ក្រោយសូមជួបលោកកាំងរីបាទប្រចាំការនៅបាត់ដំបងមិនដឹងថាមានរឿងអ្វីទេលោកកាំងរីជំរាបសួរលោកកាំងរីបាទជំរាបសួរលោកសុខៈនិងលោកបត្រាបាទជំរាបសួរយ៉ាងម៉េចទៅបាត់ដំបងតិចខ្លាំងទេយំមិញអូតិចបាទឥឡូវនេះក៏តិចដែរក៏តិចមកឥឡូវថ្ងៃទេបាទអញ្ចឹងបាទអរគុណណាឥឡូវនេះមានអីរីកាព្រឹកហ្នឹងលោកបាទដល់ព្រឹកនេះខ្ញុំមានសេចក្តីរីកាមួយបាទគ្រូអ្នកចរាចរណ៍ដល់រថយន្តរវាងរថយន្តតូចមកគ្នាជាមួយរថយន្តធំបណ្ដាឲ្យទៅកង់ឡានហ្នឹងតកងឡានតូចនឹងស្លាប់ជាប់នឹងកាប៊ីនតែម្ដងបាទអូយបាទសូមអញ្ជើញលម្អិតតែរឿងនេះវាយ៉ាងម៉េចបានជាបុកគ្នាផាំងអញ្ចឹងបាទលោកសុខាបានហាត់ការគោះអ្នកតារាចរដល់រន្ធត់នេះកើតឡើងកាលពីវេលាម៉ោង 10:00 នាទីថ្ងៃទី28/27/2017ម្សិលមិញនេះបាននៅត្រង់ចំណុចជាប់អញ្ចឹងហើយហៅគូជិតតាគ្រក់ឃុំត្រៃស្រុករតនមណ្ឌលខេត្តបាត់ដំបងបាទហើយដែលរថយន្តម៉ាក Toyota កាមេរីហ្នឹងគឺធ្វើដំណើរផ្ទុយទិសគ្នាជាមួយនឹងរថយន្តធំបាទអូផ្ទុយគ្នាបាញ់ទៅបុកគ្នាណាបាទហើយសាកសាកទៅកន្លែងការហេតុបានឲ្យដឹងថាលោកបតាបាទសាកបានទទួលអ្នកដាច់ចោដល់សហការនេះបានធ្វើឲ្យពួកគាត់ដែលរស់នៅក្បែរនោះអីញ័ររន្ធត់ខ្លាំងហើយថាការបុកនេះបង្កឡើងលន់តោដល់ស្អប់ស្អោបាទហើយរថយន្តតូចហ្នឹងបើបោកពីលិចបើកើតដាក់ខ្លួនហើយរថយន្តធំនេះបើបោអត់មានដាក់សម្លេងទេបើបោឡានទៅទេហើយល្មឿនលឿនបាទហើយពេលតែមកដល់កន្លែងការហេតុនេះក៏បុកគ្នាពេញទំហឹងមិនដាល់ឲ្យទៅកង់ហ្នឹង
តកុងហើយនឹងឡានតូចហ្នឹងគឺខ្ទេចផលតែម្ដងគឺលោកប្រកាសថាចូលរូបនេះបានតកុងឡានហ្នឹងជាប់គឺជាប់នឹងកាពីគឺយកឡាននឹងប្រាក់តើទៀងក៏ទៀងអត់ចេញដែរបាទដល់ពេលចេញទៀងចេញមកគឺតកុងនេះគឺដាច់ចោលស្រាប់តែម្ដងបាទលោកកាំងរីរថយន្តធំក្រោយពីបុកហើយហ្នឹងក៏បានវាធ្លាក់ទៅក្រោយម្ខាងបាទបាទលោកកាំងរីអាហ្នឹងបើកប្រច្រាស់គ្នាប៉ុន្តែយើងអាចដឹងថាតើឡានធំឬឡានតូចដែលត្រូវចូលទៅចំណែកនៃផ្លូវរបស់ឡានណាមួយបាទបានលោកសំខាន់តាមការពិនិត្យជាក់ស្ដែងក៏ដូចជាវិជីវរដ្ឋនិងមន្ត្រីនគរបាលនៅទីនេះគឺឃើញថាឡានតូចនេះបានងាកចូលទៅរំលោភទៅខាងផ្លូវឡានតូចដោយសារឡានតូចនេះពេលដែលបើកមកនេះគឺមានផ្លូវកោងហើយពេលដែលគាត់ទៅផ្លូវកោងនេះគឺគាត់បានងាកមកចូលទៅខាងឆ្វេងដៃរបស់ឡានតូចនេះបាទគឺហើយឡានខុសនេះក៏បានធ្វើដំណើរវិការមកគឺលឿនក៏ប៉ុនអស់គឺពុកគ្នាតែម្ដងមកទៅតាមឡានពុកនេះជ្រុលទៅខាងឡានអ៊ំពាកច្រើនបាទលោកកាំងរីមិញខ្ញុំមើលទៅវាអត់ច្បាស់អាកំនុះពុះទ្រុងកដាលផ្លូវនឹងជាប់គ្នាឬក៏ដាច់កំនុះដែលពុះទ្រុងនេះគឺជាប់ដាច់បាទដាច់ក៏ជាប់មិញមើលដូចជាប់អកណ្ដាលអូដាច់នេះដាច់អូបាទគឺដាច់ដោយសារឡានតូចនេះគឺគាត់លោករូបចូលទៅឡានធំតែម្ដងបាទហើយក៏ពេលចាក់ទាញតកង់មកគឺតកង់នោះគឺបានស្លាប់តែម្ដងបាទគឺមិនអាចជួយទៅពួកគាត់គាត់នេះពេលដែលគាត់ជាប់នេះគាត់នៅនិយាយនៅអីបានលោកប្រខាបានគាត់ជាទាញចេញមកនោះគឺគាត់បានស្លាប់តែម្ដងហើយបច្ចុប្បន្ននេះគាត់តូចយើងទៅរឿងធំនេះក៏ប៉ុន្តែលោកក៏បានយកមករដ្ឋាភិបាលនៅក្នុងការក៏បានខេត្តបាត់ដំបងហើយសូមបញ្ជាក់បន្តិចលោកប្រខាបានក្នុងខេត្តបាត់ដំបងបើតាមរបាយការណ៍ពីនគរបាលរដ្ឋាភិបាលខេត្តគឺគ្រោះថ្នាក់ចរាចរណ៍ក្នុងខេត្តនេះគឺបានកើនឡើងបាទហើយការគូសនានេះគឺមិនសូវមានគ្រោះថ្នាក់បាក់ដៃបាក់ជើងនេះគឺថាឲ្យតែបកឡើងគឺគាត់គឺស្លាប់តែម្ដងបាទមានរបួសតាមទេបាទលោកកាំងរីចុងក្រោយអ្នកបើករថយន្តធុនធំនឹងនៅនឹងកន្លែងកើតហេតុឬក៏គាត់ដាក់មេប្រូចលោកប្រកាសបាទគឺមិនអាចនៅទេបាទគាត់ជាគាត់មកហើយគឺពជាបរដ្ឋឃើញគាត់បាត់ដំបងតែម្ដងបាទគឺរត់លឿនណាស់បាទដឹងហើយធ្វើបាទអាចគឺខិតខ្លួនបាត់តែម្ដងបាទមិនអាចចាប់បានអរគុណជំរាបលាបាទហើយតាមតកិច្ចក៏មកក្រោយអ្នកខ្សែតែបាទអ្នកខ្សែមកហមមុនខ្សែទៅកំខ្លាំងគេមាត់កិច្ចគេឥឡូវចង់ដដើមទូនាទីគេអីបាទជំរាបលាលោកណាបាទអរគុណលោកសុខលោកវត្តត្រាបាទបាទអរគុណបាយកទុយមាត់កិច្ចមួយទៀតអរិយអ្នកខ្សែអ្នកដឹងតាមទូរស័ព្ទបងប្អូនដែលស្គាល់ចឹងទូរស័ព្ទប្រាប់អូឥឡូវគេបុកហើយទងនៅកន្លែងណាពីព្រោះអាហ្នឹងគឺត្រូវតែទៅមុនចឹងហើយបើយើងទៅមិនបានមុនទេគេលើកសពគេលើកស្អីបាត់អស់លីយើងអត់បានមុនអាហ្នឹងវាចឹងណាបាទខ្លះទៅថតដីកន្លែងនោះឥឡូវចង់បើកវងកញ្ចក់ខ្លីមុននឹងជម្រាបលាអស់លោកអ្នកចុងសប្តាហ៍ហ្នឹងទី1ផ្លូវកោងត្រូវបន្ថយល្បឿនបាទទី1ត្រូវបន្ថយល្បឿនទាំងអស់អញ្ចឹងទី2មួយទៀតផ្លូវដែលមានគំនុះកាត់ពុះទ្រូងផ្លូវមានឯពកដាលមកជាងម្នាក់អាហ្នឹងវាមានច្រើនសំឋានណាវាមានអាគំនុះតែមួយពណ៌លឿងតែជាប់គ្នាអាគំនុះតែមួយជាប់គ្នាហ្នឹងគឺគេមិនអោយបោកាត់បានអត់អាចបំពេញទៅម្ខាងទៀតបានទេតែបើគំនុះហ្នឹងវាដាច់អាហ្នឹងគេអាចអនុញ្ញាតឲ្យតែក្នុងស្ថានភាពណាដែលមិនមានគ្រោះថ្នាក់នៅខាងមុខទេណាអញ្ចឹងយើងត្រូវប្រយ័ត្នផងយើងអាងថាកំនុះដែលដាច់យើងអាចងាកមកខាងជន់ពីលើអាកំនុះដាច់ឬក៏ហៀបន្តិចហ្នឹងអាផ្លូវកោងយើងទៅហៀមិនកើតអញ្ចឹងផ្លូវកោងចាំមកគេឲ្យវាថយល្បឿនហ្នឹងដើម្បីកុំឲ្យវាមានបញ្ហាបាទឥឡូវនេះគឺថាពេលវេលាក៏វាឆ្ងាយទៅទៀតយើងមិនអាចបន្តដំណើរទៅមុខទៀតអញ្ចឹងសូមអណត្តិប៉ុណ្ណឹងហើយចុងសប្តាហ៍នេះយើងខ្ញុំសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋទាំងអស់នៅដើរលេងកំសាន្តបានសប្បាយបានសុខភាពគិតគូរអំពីសុខភាពគិតគូរអំពីអាយុជីវិតគិតគូរអំពីផែនការថ្មីផ្សេងផ្សេងអញ្ចឹងទៅណាបាទអរគុណលោកមន្ត្រាមានអីតទៀតទេបាទបន្តទៅគឺជួបនឹងលោករដ្ឋាភិបាលនិងកញ្ញាសុភាលោកជំរាបជូនពាក់ព័ន្ធទៅនឹងករណីបទល្មើសចរាចរណ៍ជាពិសេសនោះគឺសារសំខាន់ខាងដែលទ្រទូសនិកជនបានផ្ញើមកកាន់ស្ថានីយ៍ទ្រទូហោមាស HD TV ខណៈនេះខ្ញុំបាទជឿនបត្រាខ្ញុំបាទទូសុខៈសូមអរគុណសូមគោរពលាជួបគ្នានៅថ្ងៃច័ន្ទដើមសប្តាហ៍ចាប់ពីម៉ោង6ព្រឹកតទៅបាទ